សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមកដល់ស្លាយលំហាត់ទំព័រទី40ណាគណនាផ្ទៃកន្លះចតុកោណភ្នាលំហាត់អក្សរខលេខ1ណាលំហាត់ថ្នាក់ទី6ទាំងអស់គ្នាណាអញ្ចឹងដើម្បីដោះស្រាយណាលំហាត់នេះផ្ទៃកន្លះចតុកោណភ្នាអញ្ចឹងយើងមើលណាមើលរូបហើយដល់ពេលយើងមើលរូបហើយយើងត្រូវដឹងថាតើផ្ទៃកន្លះចតុកោណភ្នាមានរូបមន្តដូចម្ដេចណាទាំងអស់គ្នាឬក៏ផ្ទៃកន្លះចតុកោណភ្នាមានរូបមន្តស្មើអ្វីអញ្ចឹងដំបូងដើម្បីដោះស្រាយផ្ទៃកន្លះនេះបានបងប្អូនត្រូវចងចាំរូបមន្តជាមុនសិនណាទាំងអស់គ្នាអញ្ចឹងយើងមើលផ្ទៃកន្លះចតុកោណភ្នាតាំងអក្សរ S ណាឬក៏អក្សរ A ក៏មិនខុសដែរអញ្ចឹងផ្ទៃកន្លះចតុកោណភ្នាស្មើបាតតូចបូកបាតធំបាទយើងបិទកញ្ចក់មួយមែនណាបាតតូចបូកបាតធំគុណនឹងកម្ពស់ណាបិទកញ្ចក់មួយគុណនឹងកម្ពស់ហើយចែកនឹង2នេះគឺជារូបមន្តរបស់ផ្ទៃក្រឡាចតុកោណភ្នាណាបាតតូចបូកបាតធំគុណកម្ពស់ចែកឲ្យ2ណាទាំងអស់គ្នាណាឲ្យតើរូបមន្តនឹងសិនហើយយើងទៅមើលរូបហើយយើងនឹងស្រង់អ្វីដែលគេប្រាប់នៅលើរូបហើយយើងនឹងដោះស្រាយវាចេញទាំងអស់គ្នាបាទបន្ទាប់ពីយើងដឹងរូបមន្តហើយណាផ្ទៃកន្លះចតុកោណភ្នាស្មើបាតតូចបូកបាតធំគុណកម្ពស់ចែកនឹង2ហើយអញ្ចឹងយើងទៅមើលរូបម្ដងតើរូបនេះក្នុងរូបផ្ទៃកន្លះចតុកោណភ្នានេះគេបានប្រាប់យើងអស់អត់បាតតូចបាតធំនិងកម្ពស់អត់អញ្ចឹងយើងមើលម្ដងមួយដំបូងយើងទៅរកបាតតូចណាបងប្អូនគ្នាមើលមួយហើយយើងទៅរកបាតតូចអញ្ចឹងយើងដឹងហើយណាកាលពីលំហាត់អក្សរកណាបាតតូចគឺមានទំហំខ្លីជាងឬក៏ប្រវែងជាស្ដាយមានទំហំទេមានប្រវែងខ្លីជាងបាតធំណានេះណាប្រវែងបាតតូចពីចំណុចនេះដល់ចំណុចនេះអញ្ចឹងបាតតូចមានប្រវែង 3.2 ម៉ែត្រណាទាំងអស់គ្នា 3.2 ម៉ែត្រនោះបាតតូចទៅទៅបាតធំម្ដងបាតធំអញ្ចឹងបាតធំស្មើប្រមាណទាំងអស់គ្នាអញ្ចឹងបាតធំយើងចាំណាបាតធំមានប្រវែងវែងជាងបាតតូចនេះប្រវែងនេះជុំប្រវែងនេះវែងជាងប្រវែងនេះមែនអត់ជុំប្រវែងនេះគឺដល់ប្រហែល 4.8 ម៉ែត្រទាំងអស់គ្នាបាទ 4.8 ម៉ែត្រណាចុះកម្ពស់យើងឃើញថានេះប្រវែងនេះណាគឺ3 ម៉ែត្រណាកម្ពស់ណាបាទកម្ពស់គឺ3 ម៉ែត្រកម្ពស់របស់យើងគឺ3 ម៉ែត្រណាមើលរូបហើយយើងចាប់ដើមស្រង់វាទៅសេម្ដងមួយនេះណាកម្ពស់ប្រវែងនេះគឺ3 ម៉ែត្រឲ្យចាំណាប្រវែងបែបនេះគឺជាកម្ពស់ជាងយើងបានណាផ្ទៃក្រឡាចតុកោណភ្នាស្មើនឹងបាតតូចប៉ុន្មាន 3.2 ម៉ែត្របូក 4.8 ម៉ែត្រគុណនឹង3ចែកឲ្យ2ចឹងទាំងអស់គ្នាយកសភៅមកគុណជាមួយគ្នាទាំងអស់ណាតើចម្លើយឃើញប្រមាណចឹងយើងទុកពេលពីយើងគុណបន្តិចមកណាតើទាំងអស់គ្នាគុណមកឃើញប្រមាណចឹងយើងនឹងគុណនេះណាយើងយក 3.2 បូកនឹង 4.8 ឃើញប្រមាណទាំងអស់គ្នាគឺឃើញ8មែនទេ8គុណនឹង3ចែកនឹងម៉ានចែកនឹង2អញ្ចឹងផ្ទៃកន្លះចតុកោណនេះស្មើទៀតណាអញ្ចឹង8គុណនឹង3 24អញ្ចឹង24ចែកនឹង2ស្មើប្រមាណទាំងអស់គ្នាបាទគឺស្មើ12 ម៉ែត្រការ៉េដោយសារតែផ្ទៃកន្លះຂະຫນາດរបស់វាគិតជាម៉ែត្រការ៉េទាំងអស់គ្នាអញ្ចឹងឆ្លើយមកដូចនេះបាទកុំភ្លេចដាក់ឲ្យគេសោះណាដូចនេះបាទផ្ទៃក្រឡាចតុកោណភ្នាណាតែយើងរកឃើញខាងលើនោះផ្ទៃកន្លះចតុកោណភ្នារបស់យើងគឺប្រមាណទាំងអស់គ្នាបាទគឺ12 ម៉ែត្រការ៉េអញ្ចឹងរូបនេះណាគឺមានផ្ទៃក្រឡា12 ម៉ែត្រការ៉េដែលមានបាតតូច 3.2 ម៉ែត្របាតធំ 4.8 ម៉ែត្រនិងកម្ពស់3 ម៉ែត្រផ្ទៃក្រឡាគឺជាផ្ទៃនៅខាងក្នុងនេះណាផ្ទៃខាងក្នុងនេះគឺមានទំហំគឺ12 ម៉ែត្រការ៉េអញ្ចឹងដើម្បីដោះស្រាយលំហាត់ទាក់ទងនឹងលំហាត់
បែបមានរូបមន្តបងអូនដំបងទៅចាំរូបមន្តហើយទៅស្គាល់អ្វីណាជាបាតតូចអ្វីណាជាបាតធំអ្វីណាជាកម្ពស់ទៅបងអូននឹងដោះស្រាយលំហាត់នេះបានណាអញ្ចឹងអរគុណបងប្អូនណាដែលបានទស្សនាវីដេអូមួយនេះកុំភ្លេចចុច share ចុច like និងចុច comment អ្នកមួយផងបាទអរគុណច្រើន